ការគម្រាមទៅលើអ្នកសារព័ត៌មានហើយពេលនេះគឺមកដល់អ្នកសារព័ត៌មានរបស់ ANN ផ្ទាល់តែម្ដងគឺអ្នកសារព័ត៌មានបាទទីភ្នាក់ងារសារព័ត៌មាន ANN មួយរូបបាទគឺលោកតាំងហូនៅខេត្តសៀមរាបគឺត្រូវបានគេគម្រាមបាទគឺបន្ទាប់ពីបានចោះផ្សាយករណីចាប់គ្រឿងញៀនបាទភ្នាក់ងារព័ត៌មានម្នាក់របស់បណ្ដាញព័ត៌មានអប្សរា NN ប្រចាំនៅក្នុងខេត្តសៀមរាបបានរងការគំរាមកំហែងធ្ងន់ធ្ងរបន្ទាប់ពីបានចុះផ្សាយបាព័ត៌មានពាក់ព័ន្ធទៅនឹងការបង្ក្រាបគ្រឿងញៀនដ៏ចម្រូងចម្រាសមួយនៅក្បែរក្លឹបបុកប៊ីយ៉ាបាទ BSC ដែលមានទីតាំងស្ថិតនៅក្នុងភូមិស្ទឹងថ្មីសង្កាត់ស្វាយដង្គុំក្រុងសៀមរាបកាលពីថ្ងៃទី31កក្កដាចុងខែកន្លងទៅលោកតាំងហូបានឲ្យដឹងបាទកាលពីព្រឹកមិញបាទគឺភ្នាក់ងាររបស់ ANN ហ្នឹងគឺបានឲ្យដឹងថាគ្រានោះគឺសមត្ថកិច្ចកងរាជវត្តហាត់ពាត់ចាប់នៅជនសង្ស័យបានចំនួន6នាក់ក្នុងនោះមានស្រីម្នាក់គណៈដែលពួកគេកំពុងតែប្រាស្រ័យនឹងជួញដូរគ្រឿងញៀននៅទីតាំងខាងលើគណៈដែលជន់សង្ស័យត្រូវបានគេបញ្ជូនបាទទៅដល់បញ្ជាការកងរាជអាវុធហត្ថខេតពេលដែលលោកចាប់ផ្ដើមថតក៏មានបរិមម្នាក់ដែលគេស្គាល់ថាឈ្មោះ B ជាថកែក្លឹបបុកប៊ីយ៉ា BSC ហើយក៏បានណែនាំខ្លួនឯងថាជាអាដាមនោះគឺបានហាមឃាត់មិនឲ្យលោកតាំងហូបាទផ្ដិតយករូបភាពបាទជន់សង្ស័យហើយរួមទាំងមានការដកយកម៉ាស៊ីនថតរបស់គាត់ទៀតផងលើពីនេះលោកថាក្រោយមកក៏មានការគំរាមឲ្យប្រយ័ត្នខ្លួនតាមបណ្ដាញសង្គម Facebook ដែលមានគណនី account បាទអង់គ្លេសហៅ account ណាខ្មែរគណនីឈ្មោះថងវ៉ាន់ឌីផងដែរតែតោងទៅនឹងរឿងនេះបើតាមលោកតាំងហូបានដឹងថាលោកបានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការហើយដើម្បីឲ្យមានការចាត់ការតាមផ្លូវច្បាប់គាត់បញ្ជាក់ថាជាញយដងអ្នកសារព័ត៌មានកម្ពុជាតែងតែទទួលរងការប្រមាថនិងគំរាមកំហែងចំពោះប្រតិបត្តិការប្រមូលព័ត៌មានរបស់ពួកគាត់ក៏ប៉ុន្តែគេហាក់ដូចជាមិនសូវឃើញសមត្ថកិច្ចបាននាំខ្លួនជនបង្កទាំងនោះយកមកផ្ដន់ទាទោសឡើយបាទ